បែងទីតាំងជលមន់និងល្បែងយូគីលេងដល់កក្រើកនៅក្នុងអាចស្រុកជុំគិរីក្រោមការគ្រប់គ្រងរបស់លោកមីសុខុមអធិការនគរបាលស្រុកជុំគិរីដំណើរការយ៉ាងរលូនរឿងជលមន់ទៅសម្លាប់មន់ចោលអស់រាប់សិបក្បាលឥឡូវបែកមករឿងជលមន់ទៀតចា៎ហេតុអីមកនៅតែខ្លាំងដែរទីតាំងល្បែងស៊ីសងខុសច្បាប់សង្វៀនជលមន់និងយូគីដល់ធំមួយកន្លែងកំពុងបើកលេងយ៉ាងរលូននៅក្រៅខេត្តកំពតបាទដោយមិនរំខានដល់សមាជិកនិងអាជ្ញាធរមូលដ្ឋាននោះឡើយបាទទីតាំងសង្វៀនធំទាំងនេះស្ថិតក្នុងភូមិថ្មគុំចំពូវ័នស្រុកជុំគិរីខេត្តកំពតតាមប្រភពរបាយការណ៍ពីជីពីប្រជាពលរដ្ឋដែលរស់នៅភូមិឃុំខាងលើបានឲ្យដឹងថាសង្វៀនជលមន់ដល់ធំមួយនេះម្ចាស់សង្វៀនដែលមានដៃគូ2នាក់បាទបានរត់ការនិងប្រហែលជាមានខ្នងបង្អែកធំហើយមើលទៅទៅហ៊ានបើកលេងលបែងយ៉ាងសង្ហាដូច្នោះដោយមិនមានសមាជិកឬអាជ្ញាធរណាហ៊ានមកក្បែរឡើយសូម្បីតែលោកមីសុខុមអធិការនគរបាលស្រុកជុំគិរីដែលទើបតែឡើងកាន់តំណែងថ្មីក៏សំងំស្ងាត់ឈឹងបាទសង្ស័យតែត្រូវឆ្នាំសន្តំរបស់ម្ចាស់សង្វៀនផងមើលទៅជុំវិញករណីលបាយស៊ីសងក៏ច្បាប់នេះដែរនៅពេលដែលអ្នកសារព័ត៌មានយើងបាទសូមការអភិរិយលោកពីលោកមីសុខុមអធិការនគរបាលស្រុកជុំគិរីតែមិនបានទេព្រោះអីទូរស័ព្ទមិនឆ្លើយតបហើយក៏មិនអាចតាក់ទងបានទៀតបាទសូមបញ្ជាក់ផងថាកន្លងមកសម្ដេចកលហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃត្រូវបានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ដោយឲ្យកងកម្លាំងមន្ត្រីមានសមត្ថកិច្ចគ្រប់ដាប់ថ្នាក់ត្រូវតែបង្ក្រាបល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទប៉ុន្តែបទបញ្ជាទាំងនេះត្រូវបានលោកមេសង្ឃុំយកមកទ្រាប់គូដង្គុយធ្វើមិនដឹងមិនឮបាទហើយក្នុងនោះដែរក៏សូមបាទជំរាបទៅលោកម៉ៅច័ន្ទមេត្តរិទ្ធបាទស្នងការនគរបាលខេត្តកំពតបាទអញ្ជើញពិនិត្យមើលផងបាទតើរឿងនោះបណ្ដែតឲ្យទៅជារឿងអាក្រក់បាទសម្រាប់សង្គមយើងឬក៏យ៉ាងណាច់ឃើញស្រាប់ហើយបាទចា៎កាលណាមានលបែងគឺមានចោរព្រោះអីអ្នកចាញ់ត្រូវការយកលុយហ្នឹងមកវិញទៅឲ្យក្រុមគ្រួសារគុតគង់គ្រួសារចា៎បាទគឺគាត់ខំលក់មាន់លក់ទាលក់ស្រែទៅលេងលបែងបាទទៅខ្ចីលុយធនាគារទៅលេងលបែងគាត់មិនបានខ្ចីទៅរស់ស៊ីទៅអភិវឌ្ឍអីទេអញ្ចឹងកាលណាយើងបើកលបែងគាត់សប្បាយគាត់ទៅលេងលបែងហើយចាគាត់អត់ទៅរស់ស៊ីអត់ទៅធ្វើការទេគាត់ខ្លាចថោកទាបគាត់ខ្លាចប្រឡាក់ដៃប្រឡាក់ជើងគាត់ខ្លាចហត់បែកញើសប៉ុន្តែលបែងគាត់សប្បាយហើយគាត់បានលុយទៀតប៉ុន្តែគាត់ភ្លេចនៅពេលដែលគាត់ចាញ់គាត់អត់បានលុយទេបាទគាត់ត្រូវអស់លិញហ្មងបាទនៅពេលដែលអស់លិញនឹងគាត់ចាប់ដើមមានគំនិតត្រូវតែសំឡប់ឯងដើម្បីបានលុយយកមកត្រូវតែធ្វើឃាតឯងដើម្បីបានលុយយកមកត្រូវតែទលួយរបស់អ្នកដតីដើម្បីបានលុយយកមកចា៎ចំណុចទាំងនេះហើយដែលគេហៅថាលបែងបាទលបែងគឺមិនមែននាំយើងទៅមានស្រីសុខទេលបែងគឺតែងតែវិនិច្ឆ័យដាច់ខាតហ្មងបាទតែងតែវិនិច្ឆ័យមិនដែលមេបង្កើតលបែងឲ្យចាញ់អស់លោកទេបាទចា៎កាស៊ីណូក៏មិនខុសដែរគ្រាន់តែការបើករបស់ប្រទេសរបស់យើងហ្នឹងគឺបើកសម្រាប់ជនអន្តោប្រវេសន៍អើអន្តោប្រវេសន៍ជនបរទេសហ្នឹងហើយគេមកកំសាន្តលេងនៅស្រុកយើងទៅគេយកលុយមកចាក់លេងទៅអាហ្នឹងក្នុងហូតែលទៅស្ថានភាពធំធំដែលគេទៅលេងប៉ុន្តែក្នុងនោះក៏មានមន្ត្រីមួយចំនួនហ្នឹងគឺទៅលេងដូចគ្នាណាបាទគ្រាន់តែយើងមិនចង់និយាយទេចាំឲ្យគាត់អាម៉ាស់មុខបាទដឹងតាចាតាមដែរតើអ្នកកសែតអ្នកទូទាស់ហ្នឹងគឺបាទប្រមាញ់ណាយើងនិយាយចឹងបាទចាគាត់ថាលាក់មុខឲ្យទៅទុករាប់គ្នាគាត់ថាបើសិនជាដដែលៗពេកគង់មានថ្ងៃហៃគេបាទតោះកញ្ញាមាន